ឥឡូវនេះឃើញថាញ៉ាត់បានដាក់ហើយបាទបាទបានដាក់រួចហើយតាមខ្លឹមសារដែលបាននេះមិញហ្នឹងណាបាទបាទបាទហើយមានការនិយាយផ្ទាល់មាត់អីបន្ថែមឬក៏ការបញ្ជាក់អីពីតំណាងអ្នកតំណាងវិញអ្នកណាដែលជាអ្នកទទួលហ្នឹងលោកផុងសុភ័ក្រជាតំណាងនៃគុតការឡៃរបស់អគ្គលេខាធិការគាត់បានទទួលយើងរួចហើយហើយគាត់ថាគាត់នឹងយកញ៉ាត់នេះដើម្បីទៅឲ្យឆ្លងយោបល់ថ្នាក់ដឹកនាំដើម្បីពិចារណាហើយនឹងធ្វើការសម្រេចបាទក្រោយពីការសម្រេចរបស់ថ្នាក់ដឹកនាំគណៈបកហើយគាត់នឹងជូនជាយោបល់មកកាន់យើងវិញមកកាន់វិញបាទបាទហើយជាលោកពេលដែលជួបផ្ទាល់អីហ្នឹងមានបាននិយាយអីជាមួយគាត់បន្ថែមអីរឿងការផ្លាស់ប្ដូរហ្នឹងទេអឺខ្ញុំបានបញ្ជាក់គាត់ដែរខ្ញុំថាការផ្លាស់ប្ដូររបស់ខ្ញុំហ្នឹងវាឆាប់ពេកហើយវាហាក់បីដូចជាតក់ក្រហល់យើងមិនបានពិគ្រោះយោបល់ហើយពិចារណាឲ្យតាមអង្គហេតុអង្គផលឲ្យបានច្បាស់លាស់បាទបាទហើយគាត់ក៏ថាគាត់នឹងធ្វើការពិចារណាសារជាថ្មីបាទហើយលោករំពឹងរំពឹងថាយ៉ាងម៉េចបន្ទាប់ពីដាក់ញ៉ាត់អីទៅវាអាចមានដំណោះស្រាយមួយដែលលោកអាចទទួលយកបានអីដែរទេអឺជាការសង្ឃឹមវាហាក់បីដូចជាតិចតួចសម្រាប់រូបខ្ញុំដោយសារខ្ញុំមើលទៅថានីតិវិធីនឹងវាច្រើនហើយដែលធ្វើទៅគ្រប់បណ្ដាខេត្តក្រុងទាំងអស់និយាយរួមលោកបានមើលឃើញចេតនារបស់ថ្នាក់ដឹកនាំបកច្បាស់ណាស់ថាពេលនេះកំពុងតែរុះរើជើងក្រោមរបស់បកតែម្ដងបាទបាទបើតាមខ្ញុំដឹងគឺមកដល់ថ្ងៃនេះនឹងមានការរុះរើរចនាសម្ព័ន្ធតាមមូលដ្ឋានទៀតមិនមែនអនុវត្តគោលនយោបាយអាពតទេអាពតឲ្យតែសង្ស័យដើរសម្លាប់គ្រប់តែគ្នាអញ្ចឹងព្រោះតែរឿងសង្ស័យអានេះកំពុងតែអនុវត្តនយោបាយអាពតទេម្ដងបាទអានេះជារឿងមួយផ្ដាច់ការទាំងស្រុងក្នុងការសម្ដែងរបស់គណៈប្រធានគណៈបកអញ្ចឹងដែលខ្ញុំសង្កេតមើលដោយខ្ញុំបានបញ្ជាក់ជាមុនហើយថាការសម្ដែងរបស់គណៈបកគឺហាក់បីដូចជាប្រើអំណាចផ្ដាច់ការទាំងស្រុងក្នុងការសម្ដែងបាទលោកពៀវនីវទៅបាក់កុំឲ្យអនុវត្តនយោបាយអពតទេទេកុំសង្ស័យដោដកសង្ស័យដកសង្ស័យដកអីចឹងណាបាទខ្ញុំសូមអំពាវនាវទៅកាន់ប្រធានគណៈបកក៏ដូចជាអស់លោកដែលថ្នាក់ដឹកនាំបន្តបន្តរួមទាំងអគ្គលេខាធិការលីស្ថិរយុទ្ធដែរមុននឹងធ្វើការសម្រេចគួរតែពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយក្នុងការសម្រេចដើម្បីជៀសវាងការដកខុសចំពោះសមាជិកស្មោះត្រង់បាទបាទអញ្ចឹងឥឡូវចំហលោកបើសិនជាពេលដាក់ញ៉ាត់នេះឲ្យគេនៅតែអនុវត្តអញ្ចឹងឥឡូវធ្វើម៉េចត្រូវគៀងគោសមាជិកសមាជិកាក្នុងខេត្តនឹងធ្វើសកម្មភាពអញ្ចឹងនៅឯខេត្តនៅអីនោះរហូតអញ្ចឹងឬក៏មិនប្រសិនបើសិនជាការដាក់ក្រោយពីការដាក់ញ៉ាត់របស់ខ្ញុំបាទទៅគណៈបកមិនទទួលយកឬការធ្វើការឆ្លើយតបខ្ញុំពួកយើងខ្ញុំនឹងធ្វើការតស៊ូមតិតទៅទៀតហើយនឹងធ្វើការស្រាវជ្រាវរួមូលហេតុឲ្យបានច្បាស់លាស់ដើម្បីបញ្ជាក់ថាតើគណៈបកបានទទួលខុសត្រូវចំពោះរូបខ្ញុំយ៉ាងណានៅពេលដែលថ្ងៃអនាគត